អ្នកលេងចិត្តសាសបើកសង្ឃឹមក្រោយឆ្នះ40ក្រវ៉ាត់ IPTC គុណខ្មាយតំនឹង60គីឡូក្រាមគឺទទួលបាននៅការលើកទឹកចិត្តប្រាក់ឧបត្ថម្ភពីលោកអុកញ៉ាចិត្តធေါ်ស្រីច័ន្ទថនបាទហើយមិនត្រឹមតែកីឡាករបើកសង្ឃឹមតែម្នាក់ទេដែលទទួលបានប្រាក់លើកទឹកចិត្តពីអុកញ៉ាស្រីច័ន្ទថន នោះគឺកីឡាករអ៊ុយក្រែនកីឡាករអ៊ុយក្រែនដែលវាចាញ់កីឡាករមើលមីខិននៅក្នុងទឹកទី2ផងដែរនោះគឺកីឡាករលូកាសអញ្ចឹងកីឡាករលូកាសក៏បានផ្ដាល់កិត្តិយសក៏ដោយជាការលើកទឹកចិត្តពីលោកអុកញ៉ាស្រីចន្ទថននៅទឹកប្រាក់មួយចំនួនធំផងដែរបាទហើយបងប្អូនប្រិយមិត្តគុនខ្មែរប្រកាសជាបានដឹងហើយតែកតឹងតឹងការប្រគួតដូកកក្រើក គឺកីឡាករលូកាស់ដែលប្រកួតជាមួយនឹងកីឡាករមើលមេខាត្រូវបានបងប្អូនមហាជនគុនខ្មែរគ្រប់ត ्रोल ជាខ្លាំងហើយបានពោពាកសរសើរថាកីឡាករអ៊ុយក្រែនម្នាក់នេះគឺមកវាយគឺវាយពិតប្រកបមែនមិនមែនមកថយថយលុំលុំដោយកីឡាករថៃឬក៏កីឡាករបរទេសមួយចំនួនទេគឺបងប្អូនមហាជនគុនខ្មែរគឺដាក់ចំចំតែម្ដង ដោយលើកឡើងសរសើរនៅកីឡាកររូបនេះទាំងទឹកមុខសុភីបរៀបសារផងដែរនៅក្នុងនោះដែរកីឡាករបើកសង្ឃឹមអ្នកលេងចិត្តរស័កបើកសង្ឃឹមក៏ទទួលបាននឹងការលើកទឹកចិត្តនៅទឹកប្រាក់មួយចំនួនធំក៏ដូចជាការផ្តល់អនុសាសន៍ផ្សេងផ្សេងពីលោកអុកញ៉ាផងដែរអញ្ចឹងខ្ញុំតាមនឹងលើកយកនៅការផុស អឺលឿន account facebook របស់លោកអុកញ៉ាតេតិនតឹងកីឡាករបឺតសង្ឃឹមនិងកីឡាករលូកាសអញ្ចឹងគឺបាននឹងអាននៅសម្ដែងអឺដ៏មានតម្លាយរបស់អុកញ៉ាទខ្សែនឹងកោតសរសើរទៅលើកីឡាករបឺតសង្ឃឹមនិងកីឡាករលូកាសផងដែរអញ្ចឹងនៅក្នុងនោះដែរអឺលោកអុកញ៉ាស្រីចន្ទនបានបង្ហោះនៅលើសារ បណ្ដាញសង្គមរបស់គាត់និយាយថាថ្ងៃនេះខ្ញុំបានឧបត្ថម្ភកីឡាករបឺតសង្ឃឹមជាទឹកប្រាក់ចំនួន6លានរៀលតាមការសន្យារួចរាល់ហើយស្របពេលជាមួយគ្នាខ្ញុំក៏ចង់ចង្អុលបង្ហាញកិច្ចការងារមួយចំនួនតាក់ទងជាមួយនឹងការធ្វើខាត់របៀបប្រព័ន្ធនៃការរស់នៅក៏ដូចជាការដាក់ហៅក្នុងនាមជាកីឡាករកម្រិតកម្ពុជាមួយរូបរបស់កម្ពុជាផងដែរមានតើយើងខ្លាំងទេតើគេជួយយើង មានតែយើងខ្លាំងទេទើបគេឲ្យតម្លៃយើងដូច្នេះយើងត្រូវតែខ្លាំងជាដាច់ខាតដោយដឹកក្តីគ្រប់និងស្រឡាញ់បំផុតពីខ្ញុំបាទស្រីចន្ទថនចឹងនេះគឺជាសំណេររបស់អុកញ៉ាស្រីចន្ទថនបងប្អូនណាហើយសំណេរទី2នេះគឺជាសំណេររបស់គាត់ដែរគាត់បាននិយាយថាថ្ងៃនេះខ្ញុំបានជួបជាមួយនឹងក ලා ករសិល្បៈអ៊ុយក្រែនម្នាក់ដែលមានឈ្មោះថាលូកានៅក្នុងកម្មវិធីライブរបស់ខ្ញុំ កាលៈកដ៏សន្តិភាពអ៊ុយក្រែន މި ណេះមានទឹកមុខសុភាពរៀបសារខ្លាំងណាស់បងប្អូនខ្មែរយើងមានការគោរពនិងស្រឡាញ់គាត់យ៉ាងខ្លាំងហើយបាននិយាយថាគាត់ក៏ស្រឡាញ់បងប្អូនខ្មែរដែរអញ្ចឹងគាត់ថាគាត់ក៏ស្រឡាញ់បងប្អូនខ្មែរដែរនិងប្រទេសកម្ពុជាជាខ្លាំងផងដែរគាត់បាននិយាយថាគាត់ចង់ហាត់គុនខ្មែរហើយគាត់ក៏ចង់ទៅសិក្សារៀនសូត្រអំពីក្បាច់គុនខ្មែរនៅអាស៊ីមរៀនផងដែរ ក្រៃពេលនេះខ្ញុំបានលើបែបនេះខ្ញុំបានប្រាប់តកថាខ្ញុំនឹងរៀបចំដំណើរទស្សនកិច្ចមួយនេះជូនគាត់នឹងបានឧបត្ថម្ភជាថបការមួយចំនួនក៏ដូចជាអាវយុទ្ធគុណខ្មែរដើម្បីជាការលើកទឹកចិត្តខ្ញុំសង្ឃឹមថាអ្វីៗដែលខ្ញុំគិតខំធ្វើនេះគឺលើកដំកើងគុណខ្មែរឲ្យទៅដល់កម្រិតមួយនៅលើពិភពលោកនៅថ្ងៃអនាគតអរគុណសម្រាប់ការគ្រប់គ្រងគុណខ្មែរក៏ដូចជាគាំទ្ររូបខ្ញុំផងដែរ ដោយក្តីគោរពនិងស្រឡាញ់បំផុតពីខ្ញុំបាទស្រីចន្ទថនបាទតែនេះគឺជាសំណេររបស់លោកអុកញ៉ាស្រីចន្ទថនបងប្អូនប្រិយមិត្តគុនខ្មែរណាអញ្ចឹងកីឡាករអ៊ុយក្រែនដែលចាញ់កីឡាករមឿនមេខៀគឺកីឡាករលុកណានឹងខ្លាជាកីឡាករបរទេសទី2បន្ទាប់ពីកីឡាករ Thiago ដែលលោកអុកញ៉ាស្រីចន្ទថនអញ្ជើញទៅមើលចម្លាក់ប្រាសាទនានាដើម្បីសិក្សាពីក្បាច់គុនខ្មែរឆាប់ឆាប់នេះនៅឯទឹកដីសៀមរាបគូបញ្ជាក់ផងដែរថាកីឡាករ Thiago គឺជាកីឡាករបរទេសដែលស្រឡាញ់គុនខ្មែរចង់ដឹងពីប្រវត្តិសាស្ត្រគុនខ្មែរចង់បង្រៀនគុនខ្មែរទៅលើពិភពលោកឲ្យគេស្គាល់ថាជាគុនខ្មែរអញ្ចឹង ពេលនេះកីឡាករម្នាក់ទៀតហើយបងប្អូនណាកីឡាករម្នាក់ទៀតហើយគឺកីឡាករលូកាអញ្ចឹងលូការបស់អ៊ុយក្រែម្នាក់នេះគាត់ក៏ដូចជាកីឡាករធ ியாக ូដែរគាត់ស្រឡាញ់និងចង់ដឹងពីក្បាច់គុណគាត់ដូចជាមានបងប្អូន fan ប្រដាល់ជាច្រើនគឺគំត្របាទនេះថាមហាជនគុណខ្មែរគំត្រគាត់ដែលឃើញគាត់ជាកីឡាករម្នាក់ដែលមានទឹកមុខសុភាពរៀបសារនិងជាអឺ កីឡាករមានស្ថិតនៅក្នុងប្រទេសកម្ពុជាតែមានសង្គ្រាមផងដែរអញ្ចឹងបងប្អូនមហាជនគុណខ្មែរប្រកិតគឺមានការគ្រប់គ្រងខ្លាំងមែនតើហើយក៏សូមចូលរួមអរគុណដល់លោកអុកញ៉ាស្រីចន្ទនដែលបានចំណាយថវិកានិងចំណាយពេលវេលាដើម្បីតាមលាយសម្រាប់គុណខ្មែរអញ្ចឹងខ្ញុំបាទសូមអរគុណជំនួសកីឡាករបឺតសង្ឃឹមនិងកីឡាករលូកាដែលបានលោកអុកញ៉ាជួយ បដិលជិថវការក៏ដូចជាអាយុធនិងបដលអនុសាសនានាជូនទៅដល់កីឡាករគុណខ្មែរបឺតសង្ឃឹមរបស់យើងតេកតិនទៅនឹងភិបលបាយលបីរបស់គុណខ្មែរតាយយើងត្រូវធ្វើយ៉ាងណាបើយើងខ្លាំងទៅគួយយើងបើយើងពូកែទៅគីកមត្រូលយើងបាទហើយអរគុណច្រើនសម្រាប់ការចាយរំលែកនៅព័រមានប្រដាល់ថ្មីថ្មីគុណខ្មែរគឺសម្រាប់ពេលនេះគឺត្រូវបានបញ្ចាប់ឲ្យតេកតិនទៅនឹងកីឡាករលូកាសនិងកីឡាករ អ្នកលេងចិត្តត្រជាអ្នកលេងចិត្តសាសបើកសង្ឃឹមទទួលបានការឧបធម្មគ្រប់គ្រងពីលោកអុកញ៉ាចិត្តធរស្រីចន្ទធននៅថ្នាក់ដឹកនាំអាយុធបារីការជាដំណេលខ្លះៗនេះគឺសូមបញ្ចប់ត្រឹមនេះសូមអគុណច րան ជុំរិបលា